បាទមានបងប្អូនយើងតេមកសួរទៀតហើយពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងយើងក៏សួរថាតើពពែនៅក្នុងខែធ្លាក់ភ្លៀងនេះយើងត្រូវការចាក់វ៉ាក់សាំងអុចក្តាមអត់បាទហ្នឹងសេះតែបងប្អូនទេបងប្អូនចង់ចាក់ក៏បានមិនចង់ចាក់ក៏បានបាទវ៉ាក់សាំងណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ចាក់ទេវ៉ាក់សាំងអុចក្តាមដោយសារជំងឺអុចក្តាមវាស្រួលព្យាបាលហើយណាមួយពពែវាមិនសូវប៉ះជំងឺទេជាមួយអុចក្តាមបាទវាអត់សូវប៉ះទេដោយសារសត្វនេះវាស៊ីនៅលើគោកវាចុះទឹកបាទខុសពីសត្វគោអញ្ចឹងវាអត់សូវប៉ះអុចក្តាមទេប៉ុន្តែបើសិនជាបងប្អូនចង់ចាក់ការពារក៏បានដែរប៉ុន្តែគ្រាន់ថាជំងឺអុចក្តាមភាគច្រើនវាចេញនៅមាត់បាទចេញនៅមាត់សេពពែគឺចេញនៅមាត់ប៉ុន្តែបើវាចេញនៅមាត់ហើយបងប្អូនអាចទិញថ្នាំពណ៌ស្វាយមកបាញ់បានបាទបាញ់នៅលើអឺពងពងមាត់ដែលវាចេញនៅលើមាត់ពពែយើងបាញ់វាទៅហើយមួយទៀតបងប្អូនត្រូវតែទិញថ្នាំអឺថ្នាំត្រជាក់បាទយើងទិញមកដបមកចាក់វាព្រឹកម្ដងល្ងាចម្ដងដូចគ្នាបាទហើយថ្នាំពណ៌ស្វាយបងប្អូនបាញ់ទៅព្រឹកម្ដងល្ងាចម្ដងទៅព្រោះបាញ់លើអឺ ស្នាមប្រេះស្នាមពងមាត់ហ្នឹងវាអុចក្តាមចេញមួយវាពងមាត់ហើយហើយអុចក្តាមខ្លះវាចេញមកគឺនៅកំពង់កយើងមើលអត់ដឹងទេអញ្ចឹងបងប្អូនត្រូវតាមដានពពែរបស់យើងធម្មតាបងប្អូនពេលព្រឹកយើងសោយមុងយើងប៉ើងមុងយើងមើលពពែហើយពេលល្ងាចឡើងបងប្អូនបាទដេញពពែចូលទ្រុងយើងមើលទៅហើយដល់ពេលយើងខ្វៀលយើងតាមដានវាទៅពពែតែវាអត់ស្រួលយើងដឹងហើយថាវាអត់ស្រួលវាអត់ស៊ីឆ្មៅទេវាដើរទៅរៀងយឺតជាងគេហើយប៉ុន្តែសម្រាប់ពពែកាត់អុចក្តាមបើសិនជាវាកាត់នៅលើមាត់អាហ្នឹងវាស៊ីធម្មតាឆ្មៅបាទវាស៊ីធម្មតាអត់មានបញ្ហាអីទេប៉ុន្តែបើវាចេញនៅក្នុងបំពង់កអាហ្នឹងវាអត់សូវស៊ីឆ្មៅទេដោយសារវាឈឺកអញ្ចឹងបងប្អូនឃើញអាការៈបែបនេះយើងបាទចាក់ថ្នាំត្រជាក់ជំនួយណាបាទចាក់ថ្នាំត្រជាក់ទៅហើយយើងទៅពេទ្យ គូពេទ្យគេមានថ្នាំអុចក្តាមដែរបាទយើងសួរទៅគេមានអស់ហើយអញ្ចឹងបាទប្រពែដែលយើងចិញ្ចឹមកើតអុចក្តាមគឺភាគតិចដោយសារសត្វហ្នឹងវាអត់ចុះទឹកណាបាទវាអត់ចុះទឹកទេអញ្ចឹងបងប្អូនចង់ចាក់វ៉ាក់សាំងការពារក៏បានមិនចាក់ក៏បានដែររឿងបងប្អូនប៉ុន្តែសម្រាប់ខ្ញុំបាទខ្ញុំអត់ដែរចាក់ទេថាវ៉ាក់សាំងអុចក្តាមបាទព្រោះប្រពែរបស់ខ្ញុំវាចេញពេលខ្លះចេញ1 2អស់ហើយវាមិនដែរចេញច្រើនទេបាទវាមិនដែរចេញច្រើនទេហើយចេញមកយើងស្រួលព្យាបាលដោយសារយើង តាមដានប្រពែរបស់យើងដែរបាទធម្មតាសត្វដែលយើងចិញ្ចឹមវាហើយយើងតាមដានទៅយើងថែវាទៅសារវាអ្នករកចំណូលយើងបើយើងថែវាបានល្អក៏វាឲ្យផលយើងល្អដែរវាធំធាត់លឿនទៅសាច់វាបាទល្អទៅយើងលក់បានថ្លៃបានគីឡូច្រើនដែរបើយើងមិនមើលវាមិនថែវាបាទតែវាកើតជំងឺតិចតួចទេវាអាចទៅជាជំងឺធំឲ្យប្រពែយើងបាត់បង់បានអញ្ចឹងណា